សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូសៀវភៅមួយក្បាលដែលខ្ញុំលើកយកមកសង្ខេបជូនអ្នកទាំងអស់គ្នានៅក្នុងសប្តាហ៍នេះមានចំណងជើងថាដំរីនិងអ្នកជិះដំរីដែលមានចំណងជើងតូចៗនៅខាងក្រោមថាសុភមង្គលក្នុងក្តីស្រមៃសៀវភៅមួយក្បាលនេះប្រាប់យើងពីចំណុចដែលសំខាន់ជាងគេហើយក៏ជាសំណួរដែលគ្មានចម្លើយជាក់លាក់របស់មនុស្សគ្រប់គ្នាដែរគឺធ្វើយ៉ាងណាទើបមានក្តីសុខអ្នកនិពន្ធសៀវភៅនេះមានឈ្មោះថា Jonathan Haidt ដែលត្រូវបានគេស្គាល់ថាជាចិត្តវិទូដែលមិនគួរមើលរំលងនៅសតវត្សទី21នេះសៀវភៅនេះមានចំណងជើងជាភាសាអង់គ្លេសថា The Happiness Hypothesis នេះគឺជាសៀវភៅចិត្តសាស្ត្របុគ្គលដែលទទួលបានការគាំទ្រយ៉ាងខ្លាំង10ឆ្នាំជាប់គ្នាចាប់តាំងពីឆ្នាំ2006មកសង្កត់ធ្ងន់ទៅលើពាក្យថាសុភមង្គលដែលជាប្រធានបទក្តៅគគុកគ្រប់សម័យកាលចំពោះសំណួរដែលសួរថាធ្វើយ៉ាងណាទើបអាចទទួលបានសុភមង្គលនោះវានៅតែគ្មានចម្លើយជាក់លាក់ណាមួយរហូតមកដល់ថ្ងៃនេះតែអ្នកនិពន្ធនឹងផ្ដល់ចម្លើយនេះដល់អ្នកសំណួរនេះត្រូវបានគេសួរតាំងពីសម័យបុរាណចុះមនុស្សក្នុងសម័យនេះមានការយល់ឃើញបែបណានេះគឺជាអ្វីដែលយើងនឹងយកមកធ្វើការពិភាក្សាហើយយើងធ្វើការសិក្សាទៅលើចំណុច3សំខាន់ចំណុចទី1ហេតុអ្វីបានជាយើងមិនមានសេចក្តីសុខចំណុចទី2តើមានយុទ្ធសាស្ត្របែបណាទើបធ្វើឲ្យយើងទទួលបានសេចក្តីសុខហើយចំណុចទី3តើធ្វើយ៉ាងណាទើបអាចរកឃើញនៅទេពកោសល្យក្នុងខ្លួននិងសមត្ថភាពពីកំណើតចូលមកដល់ចំណុចទី1ហេតុអ្វីបានជាយើងគ្មានក្តីសុខនៅក្នុងរឿងនិទានមួយរបស់អ្នកនិពន្ធបុរាណជនជាតិរ៉ូម៉ាំងគឺលោក Naso ដែលនិយាយពីតួឯកស្រីនៅក្នុងរឿងនោះដែលកំពុងតែពិបាកចិត្តរកផ្លូវចេញមិនឃើញរវាងការជ្រើសរើសយកស្នេហារបស់នាងនិងមនោសញ្ចេតនាជាមួយនឹងឪពុកនាងនិយាយថាខ្ញុំត្រូវបានកម្លាំងដោយចម្លែកពីរកំពុងទាញខ្ញុំទៅវិញទៅមកគឺតណ្ហានិងសតិសម្បញ្ញៈខ្ញុំច្បាស់ថាផ្លូវណាជាផ្លូវដែលត្រឹមត្រូវតែចុងក្រោយខ្ញុំនៅតែជ្រើសរើសផ្លូវខុសដដែលនៅក្នុងរឿងនិទាននេះរឿងដែលតួឯកស្រីជួបប្រទះអ្នកទាំងអស់គ្នាសុទ្ធតែធ្លាប់ជួបប្រទះដូចគ្នាគ្រាន់តែនៅក្នុងបរិបទផ្សេងគ្នាប៉ុណ្ណោះពេលខ្លះដូចជាមានកម្លាំងអ្វីមួយយ៉ាងមកទាញយើងឲ្យធ្វើរឿងអ្វីមួយដូចជារឿងរៀនសូត្រនិងរឿងលេងហ្គេមជាដើមរឿងទាំងពីរនេះធ្វើឲ្យយើងពិបាកនៅក្នុងការជ្រើសរើសណាស់ទោះបីជាយើងដឹងថាលេងហ្គេមវាធ្វើឲ្យខ្ជះខ្ជាយពេលវេលាដែលខ្លួនគួរតែទៅទន្ទិញមេរៀនព្រោះចិត្តដល់ពេលប្រឡងហើយក៏ដោយយើងពិតជាច្បាស់ក្នុងចិត្តណាស់ថារឿងណាគឺជារឿងដែលត្រឹមត្រូវហើយខួរក្បាលរបស់យើងក៏តម្រូវឲ្យយើងជ្រើសរើសផ្លូវដែលត្រឹមត្រូវដែរតែយើងនៅតែមានះរមាស់ដៃទៅទាញទូរស័ព្ទបើកកម្មវិធីលេងហ្គេមអូស Facebook ចំណាយពេលឥតប្រយោជន៍តើរឿងរ៉ាវដែលចម្លែកទាំងនេះកើតឡើងដោយសារអ្វីនៅក្នុងភាសាចិត្តវិទ្យាគេបានធ្វើការបកស្រាយយ៉ាងណាកាលពីមុនយើងយល់ថាយើងអាចគ្រប់គ្រងខ្លួនឯងបានសកម្មភាពរបស់យើងបែបណាវាអាស្រ័យទៅលើការសម្រេចចិត្តដែលបញ្ជាចេញពីខួរក្បាលរបស់យើងប៉ុន្តែសៀវភៅនេះបានបញ្ញត្តិស្មារតីរបស់យើងថាយើងប្រហែលជាមិនអាចគ្រប់គ្រងសកម្មភាពរបស់យើងបានទាំងស្រុងនោះទេនៅក្នុងខ្លួនរបស់យើងមិនមានផ្នែកណាមួយដែលជាអ្នកសម្រេចចិត្តខ្ពស់ជាងគេទៅលើសកម្មភាពរបស់យើងឡើយមិនមែនជាខួរក្បាលក៏មិនមែនជាបេះដូងដែរតើជាអ្វីទៅផ្ទុយទៅវិញផ្លូវចិត្តរបស់មនុស្សត្រូវបែងចែកជាពីរផ្នែកផ្សេងពីគ្នាហើយនឹងមានការសម្រេចចិត្តដាច់ដោយឡែកហើយពេលខ្លះការសម្រេចចិត្តដោយផ្នែកនីមួយៗប្រឆាំងគ្នារហូតទៀតផងនៅក្នុងចំណោមផ្នែកទាំងនោះមានផ្នែកមួយចំនួនដែលជាប្រព័ន្ធសតិប្លែកពីគេក្នុងនោះមានដូចជាអារម្មណ៍ដែលមាននៅក្នុងចិត្តប្រព័ន្ធប្រតិកម្មពីខាងក្នុងនិងការដឹងទុកជាមុនជាដើមដែលជាប្រព័ន្ធដែលស្មុគស្មាញដែលយើងមិនអាចធ្វើការបកស្រាយបានឡើយអ្នកនិពន្ធយកប្រព័ន្ធមួយមកប្រៀបធៀបជាមួយនឹងសត្វដំរីហើយផ្នែកមួយទៀតគេប្រៀបប្រដូចទៅនឹងអ្នកដែលជិះនៅលើខ្នងដំរីអ្នកដែលជិះនៅលើខ្នងដំរីនេះគេអាចធ្វើការពិចារណាដ៏សមហេតុផលប៉ុន្តែនៅតែមិនអាចគ្រប់គ្រងសកម្មភាពរបស់មនុស្សទាំងស្រុងបានប្រៀបដូចជាអ្នកជិះនៅលើខ្នងដំរីមិនអាចគ្រប់គ្រងគ្រប់សកម្មភាពរបស់ដំរីបានទាំងស្រុងអញ្ចឹងដែរដូចជាក្នុងរឿងនិទានរបស់ណូសាខាងលើតួឯកស្រីនិយាយនៅក្នុងចិត្តថាអ្នកនៅលើខ្នងដំរីបានប្រាប់ខ្ញុំយ៉ាងច្បាស់ថាផ្លូវណាជាផ្លូវត្រូវតែដំរីនៅក្នុងចិត្តខ្ញុំបែរជាទាញខ្ញុំឲ្យទៅសម្រេចចិត្តរកផ្លូវដែលខុសទៅវិញដូច្នេះបើប្រៀបធៀបទៅនឹងសកម្មភាពរបស់យើងភាគច្រើនគឺទំនោរទៅខាងដំរីច្រើនជាងមានន័យថាភាគច្រើនការធ្វើការសម្រេចចិត្តផ្អែកទៅលើអារម្មណ៍ដ៏ស្មុគស្មាញតែមិនមែនផ្អែកទៅលើការវិនិច្ឆ័យត្រេះរិះពិចារណាបែប logic នោះទេប្រាកដណាស់មិនមែនមានន័យថាអ្នកជិះនៅលើខ្នងដំរីឥតប្រយោជន៍ទាំងស្រុងនោះទេ
គ្រាន់តែចង់បញ្ជាក់ថាអ្នកជិះនៅលើខ្នងដំរីមិនមែនជាអ្នកបញ្ជាទៅលើទិសដៅរបស់ដំរីឡើយតែដើរតួជាអ្នកប្រឹក្សាយោបល់ច្រើនជាងនៅពេលដែលដំរីនិងអ្នកជិះនៅលើខ្នងដំរីមានទិសដៅដូចគ្នាឬនៅពេលដែលដំរីគ្មានបំណងឬតណ្ហាអ្វីទាំងអស់ទើបការចង្អុលបង្ហាញទិសរបស់អ្នកជិះនៅលើខ្នងដំរីមានប្រសិទ្ធភាពតែនៅពេលដែលដំរីមានទិសដៅនិងទំនោរទៅកាន់ទិសណាមួយហើយអ្នកជិះនៅលើខ្នងដំរីពិបាកនឹងគ្រប់គ្រងសកម្មភាពរបស់ដំរីណាស់ឧទាហរណ៍មានច្រើនណាស់អ្នកសម្រេចចិត្តសម្រកទម្ងន់ហើយថានឹងខំហាត់ប្រាណនិងបន្ថយរបបអាហារនិយាយមិនទាន់ចាប់ផងក៏សម្រេចចិត្តមិនទៅហាត់ប្រាណដោយសារតែភ្លៀងរិចក៏សម្រេចចិត្តអង្គុយមើលទូរទស្សន៍ញ៉ាំមាន់បំពងទៅវិញហេតុអ្វីបានជាពេលដែលអ្នកចូលរួមសិក្ខាសាលាមួយចំនួនអ្នកមានអារម្មណ៍ថាមានថាមពលណាស់ហើយចេញមកវិញខិតខំធ្វើការធ្វើឲ្យជីវិតរបស់អ្នកកាន់តែប្រសើរឡើងតែចម្លែកពី3ខែក្រោយមកមើលខ្លួនឯងនៅត្រង់ចំណុចដដែលមិនទាន់បានចាប់ផ្ដើមផងអ្វីគ្រប់យ៉ាងចាប់បាត់ទៅហើយបើត្រឹមតែពឹងពាក់ទៅលើការតាំងចិត្តមួយមុខអ្នកជិះនៅលើខ្នងដំរីមិនអាចគ្រប់គ្រងសកម្មភាពរបស់ដំរីបានឡើយនៅពេលដែលយើងយល់ពីលក្ខណៈពិសេសមួយនេះយើងប្រកាសជាមានគន្លឹះខ្លះនៅក្នុងការឆ្លើយតបទៅនឹងសំណួរដែលយើងសួរពីខាងដើមថាហេតុអ្វីបានជាយើងគ្មានក្តីសុខនេះក៏ដោយសារតែដំរីដែលនៅក្នុងចិត្តរបស់យើងដើមឡើយគឺមិនសូវជាមានក្តីសុខសັບទៅហើយស្ដាប់ទៅដូចជាគួរឲ្យអាណិតណាស់ដំរីដែលនៅក្នុងចិត្តយើងតែងតែសម្ដែងចេញនៅអារម្មណ៍អវិជ្ជមានច្រើនជាងឧទាហរណ៍ថាអ្នករើសបានលុយ$100អ្នកនឹងសប្បាយចិត្តតែបើសិនជាអ្នកបានបាត់លុយ$100ដែលអ្នកបានរើសនោះទៅវិញអ្នកពិតជាមានអារម្មណ៍ថាមិនសប្បាយចិត្តនោះទេទោះបីជាលុយនោះមិនមែនជាលុយរបស់អ្នកក៏ដោយក៏មានអារម្មណ៍ថាមិនអស់ចិត្តមិនស្រណុកនៅក្នុងខ្លួនឡើយដំរីនៅក្នុងចិត្តរបស់យើងភាគច្រើនគឺគាត់មិនសប្បាយចិត្តទេបើមានរឿងមិនសប្បាយចិត្តនោះអង្គុយកាត់ទុកឡើងយូរតែបើរឿងសប្បាយចិត្តវិញបន្តិចគឺសាប់រលាបហើយដូចជាអ្នកទស្សនវិទូ Benjamin Franklin ដែលអ្នកតែងតែឃើញគាត់នៅលើក្រដាសប្រាក់$100គាត់បាននិយាយថានៅពេលដែលយើងឈឺតែបន្តិចយើងនឹងដឹងភ្លាមថាត្រូវថែរក្សាសុខភាពប្រឹងលេបថ្នាំប្រឹងសម្រាតែនៅពេលដែលយើងមានសុខភាពល្អយើងមិនដែលឲ្យតម្លៃទៅលើសុខភាពរបស់យើងទេស្ដាប់ទៅដូចជាដំរីនៅក្នុងចិត្តរបស់យើងជាសត្វចិត្តច្រើនមិនគួរឲ្យស្រឡាញ់សោះតែនេះជាសារជាតិពិតរបស់មនុស្សគ្មាននរណាលើសខ្វះជាងនរណាទេប៉ុន្តែបើនិយាយអំពីធម្មជាតិជាមនុស្សវិញបែបនេះវាពិតជារឿងដែលសមហេតុផលណាស់ឧទាហរណ៍ថាបើសិនជាគេឲ្យអ្នកមកធ្វើការ design ទៅលើចិត្តសាស្ត្ររបស់សត្វត្រីមួយក្បាលតើអ្នកនឹង design បែបណាអ្នកអាចធ្វើការកំណត់ពីប្រតិកម្មរបស់គាត់យ៉ាងណាចំពោះចំណីហើយនឹងគ្រោះថ្នាក់ត្រីនៅពេលដែលគាត់រកឃើញចំណីគឺគាត់សប្បាយចិត្តប៉ុន្តែគាត់មិនចាំបាច់សប្បាយចិត្តខ្លាំងពេកនោះទេព្រោះថាបើសិនជាលើកនេះមិនបានស៊ីទេលើកក្រោយក៏មានរបស់ស៊ីដែរគាត់ដឹងថាគាត់មិនស្លាប់នៅក្នុងមហាសមុទ្រនោះទេប៉ុន្តែនៅពេលដែលគាត់ជួបនឹងគ្រោះថ្នាក់គាត់ត្រូវតែមានប្រតិកម្មរហ័សរត់គេចឲ្យលឿនបើសិនជាគាត់គិតតែទៅលើចំណីរបស់គាត់នោះប្រហែលសូម្បីតែជីវិតក៏គាត់មិនសល់ផងដូច្នេះបើសិនជាអ្នកបង្កើតនៅប្រព័ន្ធខួរក្បាលរបស់សត្វត្រីមួយក្បាលអ្នកត្រូវធ្វើយ៉ាងណាឲ្យគេមានប្រតិកម្មរហ័សចំពោះគ្រោះថ្នាក់ជាជាងនៅពេលដែលគេជួបចំណីទើបធ្វើឲ្យសត្វប្រភេទនេះអាចរស់រានបានយូរនៅលើផែនដីប្រកបណាស់នេះគ្រាន់តែជាឧទាហរណ៍មួយប៉ុណ្ណោះនៅលើโลกនេះគ្មាននរណាម្នាក់ទៅអាចតាក់តែងពីប្រព័ន្ធខួរក្បាលនិង DNA របស់នរណាម្នាក់ឡើយតែវាជាលទ្ធផលនៃធម្មជាតិអ្វីដែលនៅសេសសល់នៅលើโลกនេះសុទ្ធតែជាលទ្ធផលនៃការរង្គោះរង្គើនិងបាតុភូតធម្មជាតិជាច្រើនលានឆ្នាំមកហើយយើងទទួលស្គាល់ថាអ្នកដែលមានភាពស៊ាំខ្លាំងនិងមានប្រតិកម្មរហ័សទើបមានវត្តមានរស់រានមកដល់សប្តាហ៍ថ្ងៃតែអ្វីដែលជារឿងមិនល្អក៏យើងត្រូវទទួលយកដែរដំរីនៅក្នុងចិត្តរបស់មនុស្សតែងតែបង្កើតនៅរឿងមិនសប្បាយចិត្តដូចជាបារម្ភភ័យខ្លាចខកចិត្តជាដើមសុទ្ធតែជាចំណុចខ្សោយរបស់មនុស្សដែលអ្នកណាក៏មានដែរតែខ្ញុំចង់ទាញចំណាប់អារម្មណ៍មកវិញសួរថាតើជីវិតរបស់យើងត្រូវរស់ក្រោមឥទ្ធិពលដំរីក្នុងចិត្តរហូតមែនទេចម្លើយគឺមិនប្រកបទេដូចជាពាក្យមួយនៅក្នុងកំណាព្យ Hamlet របស់ William Shakespeare បានសរសេរថារឿងមិនមានល្អឬអាក្រក់នោះទេមនុស្សទេជាអ្នកមើលវាក្នុងផ្លូវល្អឬផ្លូវអាក្រក់នៅពេលដែលអ្នកយល់ថារបស់មួយធ្វើឲ្យអ្នកមិនសប្បាយចិត្តមិនមែនដោយសាររបស់នោះទេគឺដោយសារតែដំរីនៅក្នុងចិត្តរបស់អ្នកប៉ុន្តែនៅក្នុងខួរក្បាលរបស់មនុស្សក្រៅពីដំរីនៅមានផ្នែកមួយទៀតដែលគេប្រៀបធៀបទៅនឹងអ្នកជិះនៅលើខ្នងដំរីទោះបីជាគាត់មានតួនាទីគ្រាន់តែជាអ្នកប្រឹក្សាយោបល់ក៏ដោយ
តែប្រសិនបើគាត់មានតិចនិចនៅក្នុងការដឹកនាំផ្លូវរបស់ដំរីនោះយើងអាចនឹងមានសង្ឃឹមឈានទៅរកសុភមង្គលក្នុងជីវិតបានតើអ្នកជិះនៅលើខ្នងដំរីគួរធ្វើបែបណានេះគឺជាចំណុចទី2ដែលយើងត្រូវលើកឡើងពីវិធីសាស្ត្រនៅក្នុងការស្វែងរកសុភមង្គលពិតប្រាកដបើសិនជាអ្នកជាបុគ្គលិកនៅក្នុងស្ថាប័នមួយដែលទទួលបានប្រាក់ខែតែ$10,000ក្នុងមួយឆ្នាំសំណាងធ្លាក់ពីលើមេឃឲ្យអ្នកឈ្នះឆ្នោតទទួលបានប្រាក់$1,000,000អ្នកចាប់ផ្ដើមទិញផ្ទះថ្មីទិញឡានទំនើបហើយលាលែងចេញពីការងារដែលអ្នកមិនចង់ធ្វើគុណភាពនៃការរស់នៅរបស់អ្នកបានកើនឡើងជាច្រើនដងប្រៀបធៀបទៅនឹងកាលពីមុនប៉ុន្មានខែក្រោយមកសូមសួរថាតើអ្នករីករាយជាងជីវិតពីមុនប៉ុន្មានដង10ដងឬ100ដងតាមពិតទៅកម្រិតនៃសុភមង្គលរបស់អ្នកមិនជាលើសខ្វះគ្នាប៉ុន្មានទេពីជីវិតពីមុនហេតុផលនេះប្រហែលជាអ្នកបដិសេធតែវាជាការពិតដូច្នេះមែននៅពេលដែលអ្នកជួបវាហើយអ្នកនឹងដឹងតែឧទាហរណ៍ខាងលើគ្រាន់តែជារឿងលេងសើចទេគ្មាននរណាសំណាងល្អបែបនេះឡើយគេមានភាពយន្ត Hollywood មួយដែលតួអង្គនៅក្នុងរឿងនោះខំប្រឹងរកលុយពេញស្ទើរមួយជីវិតតែនៅពេលដែលខ្លួនគេខ្លាយជាអ្នកមានហើយគាត់បែរជានិយាយថាខ្ញុំក្ររហូតដល់ស្អីក៏គ្មានដែរមានតែលុយប៉ុណ្ណោះនេះមិនមែនជារឿងកំប្លែងទេគិតឲ្យដល់អ្នកនឹងដឹងពីអត្ថន័យស្ដាប់ទៅហាក់បីដូចជាអួតតែនៅខាងក្រោយខ្នងប្រយោគនេះវារំលេចចេញនៅហេតុផលមួយការសប្បាយរីករាយដែលផ្ដល់ជូនដោយរបស់ក្រៅខ្លួនមិនប្រកាសថាអាចធ្វើឲ្យអ្នកមានក្តីសុខនោះទេលុយនិងអំណាចមិនអាចទិញក្តីសុខបានឡើយត្រង់ចំណុចនេះនៅក្នុងសាសនាគ្រិស្តនិងសាសនាព្រះពុទ្ធក៏លោកបានសម្ដែងដែរមានរឿងមួយដំណាលពីព្រះមហាក្សត្រមួយអង្គចង់ធ្វើឲ្យខ្លួនឯងមានក្តីសុខទោះបីពេលស្លាប់ក៏គាត់ចង់មានក្តីសុខដែរគាត់បានប្រមូលនៅគ្រឿងមាសពេជ្រកែវកងរបស់មានតម្លៃជាច្រើនមកដាក់នៅក្បែរព្រះកាយព្រះអង្គសាងសង់នៅសំណាក់ដ៏ធំស្កឹមស្កៃនិងសួនកំសាន្តដ៏ធំល្វឹងល្វើយមានរបាំរាំកំដរព្រះអង្គគ្រប់ពេលវេលាទោះព្រះអង្គចង់បានរបស់អ្វីនៅលើโลกនេះក៏ដោយក៏សុទ្ធតែអាចយកបានទាំងអស់សួរថាតើព្រះអង្គមានក្តីសុខទេព្រះអង្គបានមានព្រះបន្ទូលថាមិនស្មានថាឆ្លងកាត់របស់ទាំងនេះហើយអាត្មាអញនៅតែមិនយល់ពីក្តីសុខមានន័យថារបស់ទាំងនេះមិនអាចពំនាំនៅសេចក្តីសុខជូនព្រះអង្គឡើយចុះទម្រាំយើងជារាសាមញ្ញវិញហេតុអ្វីបានទៅជាដូច្នេះយើងខំរស់នៅសប្តាហ៍ថ្ងៃក៏ដើម្បីតែទ្រព្យសម្បត្តិនិងភាពមានបានទើបធ្វើឲ្យយើងសប្បាយចិត្តមានសុភមង្គលឬនៅពេលដែលយើងបានរបស់ទាំងនោះហើយអ្នកប្រាប់ខ្ញុំថាខ្ញុំនៅតែគ្មានសុភមង្គលទៀតទាំងនេះវាពាក់ព័ន្ធទៅនឹងការសហការគ្នារវាងដំរីនៅក្នុងចិត្តនិងអ្នកជិះនៅលើខ្នងដំរីនៅក្នុងចិត្តមានគោលការណ៍មួយចំពោះសុភមង្គលរបស់យើងដែលយើងហៅថាគោលការណ៍សមគឺជាការប្រៀបធៀបនៅរឿងរ៉ាវមួយចំនួនដែលយើងប្រទះនៅពេលនេះទៅនឹងរឿងដែលយើងបានធ្លាប់ជួបប្រទះពីមុនយើងធ្វើការប្រៀបធៀបរឿងរ៉ាវបច្ចុប្បន្នទៅនឹងលក្ខខណ្ឌដែលយើងបានសមរួចទៅហើយថាវាល្អជាងឬក៏អាក្រក់ជាងប៉ុន្តែមិនមែនប្រៀបធៀបទៅនឹងក្តីសុខនៅពេលពីមុនទេនៅពេលដែលអ្នកមានអារម្មណ៍រំភើបទៅលើរឿងឬរបស់អ្វីមួយអ្នកនឹងសប្បាយចិត្តតែមិនយូរប៉ុន្មានអ្នកនឹងបាត់បង់អារម្មណ៍ទាំងនោះនិងរកគ្រប់មធ្យោបាយដើម្បីទទួលបានអារម្មណ៍ល្អបែបនេះមកវិញខ្ញុំលើកឧទាហរណ៍មួយដែលស្រួលស្ដាប់ជាងនេះនៅពេលដែលអ្នកទទួលបានទូរស័ព្ទ iPhone 5 ដែលទើបនឹងចេញថ្មីដែលជាកាដូខួបកំណើតដែលប៉ារបស់អ្នកឲ្យទៅអ្នកពិតជាសប្បាយចិត្តណាស់អ្នកមានអារម្មណ៍រំភើបជាខ្លាំងមិនយូរប៉ុន្មានអារម្មណ៍រំភើបនោះនឹងចាប់ផ្ដើមស៊ាំអ្នកព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីរកលុយទៅទិញទូរស័ព្ទថ្មីជាងនេះទៀតគឺទូរស័ព្ទ iPhone 6 ហើយនៅពេលដែលអ្នកបានទូរស័ព្ទថ្មីនេះនឹងធ្វើឲ្យអ្នកទទួលបានអារម្មណ៍រំភើបបែបនេះមកវិញមិនយូរប៉ុន្មាននៅពេលដែលអ្នកស៊ាំហើយអារម្មណ៍រំភើបនិងភាពសប្បាយរីករាយរបស់អ្នកនឹងបាត់បង់អ្នកចង់បានរបស់កាន់តែល្អជាងនេះមកបដូរយកនៅអារម្មណ៍ដែលល្អដែលអ្នកធ្លាប់ទទួលបានពីមុនត្រង់ចំណុចនេះអ្នកត្រូវយល់ថាអ្វីដែលអ្នកចង់បានពិតប្រាកដមិនមែនទូរស័ព្ទ iPhone ទេតែជាអារម្មណ៍រំភើបដែលអ្នកទទួលបាននៅពេលដែលអ្នកមានវាបើអ្នកនៅតែបន្តស្វែងរកសុភមង្គលដោយរបស់ក្រៅខ្លួននោះអ្នកនឹងធ្លាក់ចូលទៅក្នុងសមុទ្រទុក្ខនៃវាលវដ្តសង្សារនៅខាងលើយើងក៏បានលើកឡើងហើយដែរថាមាសប្រាក់កែវកងតំណែងឋានន្តរស័ក្តិដែលជារបស់ក្រៅខ្លួនពិតជាត្រូវបានជះឥទ្ធិពលទៅដោយគោលការណ៍សមមានន័យថាទទួលបានរបស់ក្រៅខ្លួនទាំងនេះអ្នកនឹងទទួលបានក្តីសុខតែរយៈពេលខ្លីប៉ុណ្ណោះមិនអាចឲ្យអ្នកមានសុភមង្គលរយៈពេលវែងបានឡើយប៉ុន្តែមានរបស់ពីរយ៉ាងដែលជារបស់ក្រៅខ្លួនតែអាចធ្វើឲ្យយើងមានសេចក្តីសុខរយៈពេលវែងបានដែរនោះ
គឺទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួននិងរឿងទី2គឺធ្វើរឿងដែលអ្នកពេញចិត្តទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួនពិតជាអាចនាំមកនូវសេចក្តីសុខផ្លូវចិត្តបានយ៉ាងយូរអង្វែងហើយអ្នកដែលមានសេចក្តីសុខពិតប្រាកដជារឿយៗគឺមានទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួនអ្នកអាចស៊ាំជាមួយផ្ទះដែលអ្នករស់នៅរាល់ថ្ងៃតែអ្នកមិនអាចស៊ាំទៅនឹងប្តីប្រពន្ធដែលឆ្លោះគ្នារាល់ថ្ងៃនោះទេបើសិនជាអ្នកមានមិត្តរួមបន្ទប់ដែលអ្នកមិនពេញចិត្តការដែលមិនចោះសម្រងគ្នានេះនឹងធ្វើឲ្យអ្នកមានអារម្មណ៍ថាធុញថប់រហូតទោះបីជាអ្នកមិនបានឃើញមុខភាគីម្ខាងទៀតក៏ដោយតែអ្នកនៅតែមានអារម្មណ៍ថានៅមិនសុខឡើយឧទាហរណ៍ថាមានមនុស្ស2នាក់គឺពូសុកនិងមីងតុងពូសុកអាយុ35ឆ្នាំនៅលីវជាបុរសសង្ហាមានមុនស្នេហ៍មានប្រាក់ខែ$5,000ក្នុងមួយខែគាត់ជាមនុស្សឆ្លាតពេលទំនេរចូលចិត្តហាត់ប្រាណនិងអានសៀវភៅឯមីងតុងនិងស្វាមីរបស់គាត់វិញអាយុ65ឆ្នាំមានចំណូលតែ$300ប៉ុណ្ណោះក្នុងមួយខែជីវភាពលំបាកតែពេលទំនេរគាត់ចូលចិត្តជជែកជាមួយមិត្តភ័ក្តិនិងចូលរួមកម្មវិធីផ្សេងៗខ្ញុំគិតថាបើសិនជាអ្នកភ្នាល់គ្នាថាអ្នកណាមានក្តីសុខជាងសូម្បីតែខ្ញុំក៏យកខាងពូសុកដែរព្រោះបាននិយាយពីគុណភាពនៅក្នុងការរស់នៅនិងប្រាក់ចំណូលរបស់ពូសុកវិញពិតជាមានក្តីសុខណាស់តែបើសិនជាអ្នកយល់ពីហេតុផលដែលយើងបាននិយាយខាងលើអ្នកប្រកាសជាដឹងហើយថាអ្វីដែលពូសុកមានសុទ្ធតែជារបស់ក្រៅខ្លួនគឺលុយកាក់និងមុខតំណែងជាដើមរបស់ទាំងនេះវាស៊ាំនៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពបែបនេះបើនិយាយពីមីងតុងវិញទី1គាត់មានគ្រួសាររបស់គាត់ទី2គាត់មានទំនាក់ទំនងល្អជាមួយមនុស្សក្នុងសង្គមគាត់បានទទួលការស្រឡាញ់រាប់អានពីអ្នកជុំវិញខ្លួនធ្វើឲ្យជីវិតគាត់មានក្តីសុខនៅក្នុងសៀវភៅនេះអ្នកនិពន្ធក៏បានប្រាប់យើងពីតិចនិចនៅក្នុងការធ្វើទំនាក់ទំនងឲ្យបានល្អនៅក្នុងសង្គមដែលអាចនាំឲ្យយើងទទួលបានក្តីសុខបានដែរនោះគឺឲ្យមនុស្សណាម្នាក់បង្ហាញក្តីសុខរបស់ខ្លួនទៅកាន់អ្នកណាម្នាក់អ្នកនិពន្ធបានឲ្យកូនសិស្សរបស់គាត់ទេទូរស័ព្ទទៅកាន់ឪពុកម្ដាយរៀងៗខ្លួនហើយឲ្យពួកគេបង្ហាញក្តីស្រឡាញ់ទៅកាន់ឪពុកម្ដាយរបស់គេក្រោយពេលធ្វើការពិសោធន៍នេះហើយពួកគេពិតជាសប្បាយចិត្តណាស់ពួកគេមានសុភមង្គលយ៉ាងខ្លាំងដែលគេមានឱកាសបង្ហាញក្តីស្រឡាញ់ទៅកាន់ឪពុកម្ដាយរបស់គេរឿងមួយទៀតដែលធ្វើឲ្យយើងមានក្តីសុខបាននោះគឺធ្វើរឿងដែលខ្លួនឯងស្រឡាញ់នៅពេលដែលដំរីទទួលបានសុភមង្គលក្រៅពីគោរពតាមគោលការណ៍ស៊ាំហើយត្រូវគោរពតាមគោលការណ៍មួយទៀតដែលយើងឲ្យឈ្មោះថាគោលការណ៍រីកចម្រើនគោលការណ៍រីកចម្រើននេះចង់និយាយថានៅពេលដែលយើងបំពេញការងារដែលខ្លួនឯងស្រឡាញ់អ្នកនឹងមានក្តីសុខជាងសម្រេចគោលដៅដែលខ្លួនបានកំណត់ទៅទៀតនៅរាល់ពេលដែលដំរីធ្វើរឿងដ៏ត្រឹមត្រូវមួយមនុស្សនឹងមានអារម្មណ៍ថាសប្បាយចិត្តព្រោះខួរក្បាលបានបញ្ចេញនូវសារធាតុ dopamine ដែលជាសារធាតុមួយយ៉ាងដែលផ្ដល់នូវអារម្មណ៍រីករាយប៉ុន្តែអារម្មណ៍រីករាយបែបនេះកើតឡើងនៅពេលដែលយើងធ្វើរឿងអ្វីមួយដែលត្រឹមត្រូវក្នុងរយៈពេលតែប្រមាណវិនាទីដំបូងប៉ុណ្ណោះអារម្មណ៍បែបនេះមិនអាចបន្តមានរយៈពេលវែងបានទេដូច្នេះនៅពេលដែលយើងបន្តធ្វើរឿងដែលខ្លួនឯងស្រឡាញ់ពីមួយថ្ងៃទៅមួយថ្ងៃអ្នកនឹងមានអារម្មណ៍ថាសប្បាយចិត្តជារៀងរហូតទោះបីជាវាមិនវែងក៏ដោយតែវានៅតែបន្តកើតឡើងជាបន្តបន្ទាប់ផ្ទុយទៅវិញនៅពេលដែលអ្នកសម្រេចបាននូវគោលដៅដែលអ្នកបានកំណត់ហើយអ្នកដើរដល់ចំណុចចុងក្រោយហើយអ្នកនឹងមានអារម្មណ៍ថាធ្លាប់បានដើរផ្លូវដ៏វែងឆ្ងាយទីបំផុតបានសម្រេចហើយប្រៀបដូចជាបានទម្លាក់នៅបន្ទុកមួយពីលើស្មាអញ្ចឹងមិនសូវជាមានអារម្មណ៍ថាជោគជ័យប៉ុន្មានទេសប្បាយចិត្តនៅពេលដែលកំពុងធ្វើវាប៉ុន្តែនៅពេលដែលទទួលជោគជ័យហើយបែរជាមិនសូវសប្បាយចិត្តទៅវិញនោះអ្នកនឹងសួរខ្លួនឯងថាខ្ញុំខំតស៊ូយ៉ាងនេះហេតុអ្វីបានជាលទ្ធផលចុងក្រោយមិនដូចជាការរំពឹងទុកអញ្ចឹងហេតុអ្វីបានជាមានអារម្មណ៍ថាខ្លួនក្រនៅសល់តែលុយប៉ុណ្ណោះត្រង់ចំណុចនេះ William Shakespeare បាននិយាយតាំងពីដើមសតវត្សទី16មកម្លេះគាត់និយាយថានៅពេលដែលអ្នកជោគជ័យអ្វីគ្រប់យ៉ាងចប់អស់ទៅហើយមានតែនៅពេលដែលអ្នកខំប្រឹងនៅលើផ្លូវឆ្ពោះទៅរកភាពជោគជ័យប៉ុណ្ណោះទើបអ្នកមានក្តីសុខដូច្នេះបាននិយាយថាយើងចង់បានក្តីសុខសូមកុំធ្វើការដោយសារតែលុយឬទួនាទីដែលជារបស់ក្រៅខ្លួនតែត្រូវធ្វើការណាដែលខ្លួនស្រឡាញ់ពិតប្រាកដព្រោះវាធ្វើឲ្យយើងបង្កើននៅសេចក្តីសុខដែលមានក្នុងខ្លួនទើបធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកមានការជំរុញទឹកចិត្តអ្វីមួយយ៉ាងជំរុញឲ្យអ្នកធ្វើវាហើយអ្នកនឹងមានអារម្មណ៍ថាសប្បាយចិត្តផងនៅពេលដែលបំពេញការងារនោះនៅក្នុងសៀវភៅមួយក្បាលដែលមានចំណងជើងថា Drive ដែលនិយាយអំពីការពិតដែលគួរឲ្យភ្ញាក់ផ្អើលអំពីការជំរុញទឹកចិត្តរបស់មនុស្សនៅក្នុងការបំពេញការងារអ្វីមួយដែលសៀវភៅនេះខ្ញុំនឹងលើកយកមកសង្ខេបជូននៅពេលក្រោយសៀវភៅនេះបានលើកឡើងថាពី
ពីមុនយើងយល់ថាសត្វស្វាបញ្ចេញសកម្មភាពដើម្បីតែចំណីរបស់គាត់ប៉ុណ្ណោះតែបើតាមរយៈការស្រាវជ្រាវវិញមើលឃើញថាសត្វស្វាក៏មានការសម្រេចចិត្តទៅលើសកម្មភាពរបស់ខ្លួនដែរមិនមែនដោយសារតែគាត់មើលឃើញចំណីឆ្ងាញ់តែមួយមុខនោះទេតែដោយសារតែគាត់មានអារម្មណ៍ថាឆ្ងល់គាត់ក៏សម្រេចចិត្តសាកល្បងធ្វើសកម្មភាពអ្វីមួយឧទាហរណ៍សត្វស្វាអាចទៅស្រាវជ្រាវអំពីកុងតាក់ភ្លើងនិងរៀនពីរបៀបនៅក្នុងការប្រើប្រាស់វាទោះបីជាកុងតាក់ភ្លើងមិនមែនជាចំណីរបស់វាក៏ដោយឬក៏គ្មានអ្នកជំរុញទឹកចិត្តឲ្យវាធ្វើបែបនេះក៏ដោយក៏វាបញ្ចេញសកម្មភាពដោយខ្លួនឯងដែរដោយសារតែអារម្មណ៍ងឿងឆ្ងល់មនុស្សក៏ដូចគ្នាដែរយើងសុទ្ធតែជាពូជដែលមានការយល់ដឹងខ្ពស់ជាងគេដែលមានជីវិតរស់នៅលើផែនដីនេះយើងមានទេពកោសល្យពីកំណើតនិងសមត្ថភាពនៅក្នុងការធ្វើរឿងអស្ចារ្យជាច្រើនយើងត្រូវព្យាយាមសាកល្បងធ្វើរឿងជាច្រើនដើម្បីស្វែងរកអ្វីដែលយើងសប្បាយចិត្តនឹងធ្វើពិតប្រាកដហើយយកចិត្តទុកដាក់ធ្វើវាឲ្យអស់ពីកម្លាំងកាយចិត្តការដែលរំកិលទៅចិត្តគោលដៅបន្តិចម្ដងធ្វើឲ្យយើងមានក្តីសុខព្រោះនៅពេលនោះយើងងាយនឹងចូលនៅក្នុងស្ថានភាពមួយដែលយើងហៅថាជក់នឹងការងារក៏មានសៀវភៅមួយក្បាលទៀតដែរដែលនិយាយអំពីការជក់នឹងការងារនេះដែលសៀវភៅនេះមានចំណងជើងថា flow visit នឹងលើកយកមកធ្វើការសង្ខេបជូននៅពេលក្រោយដូចគ្នានៅពេលដែលយើងជក់នឹងការងារណាមួយយើងភ្លេចបាយភ្លេចទឹកភ្លេចពេលវេលាយើងនឹងខំធ្វើវាឲ្យបានលទ្ធផលល្អបំផុតយើងនឹងមានអារម្មណ៍ថាទទួលបាននូវជោគជ័យនិងមានមោទនភាពបំផុតនៅពេលដែលយើងធ្វើវាបានសម្រេចនេះគឺជាចម្លើយដែលអ្នកនិពន្ធផ្ដល់ឲ្យយើងដើម្បីទទួលបាននូវក្តីសុខនិងសុភមង្គលក្នុងជីវិតកុំព្យាយាមរត់តាមរបស់ក្រៅខ្លួនតែទំនាក់ទំនងល្អជាមួយអ្នកដទៃនិងការដែលយកចិត្តទុកដាក់ធ្វើរឿងដែលខ្លួនឯងស្រឡាញ់ក៏ជាវិធីសាស្ត្រមួយដែលធ្វើឲ្យយើងទទួលបាននូវសុភមង្គលក្នុងជីវិតដែរបើនិយាយពីសុភមង្គលនិយាយមកដល់ចំណុចនេះពិតជាអស់អ្វីត្រូវនិយាយទៀតហើយប៉ុន្តែអ្នកនិពន្ធបានជូនយើងមួយចំណុចទៀតក្រៅពីធ្វើឲ្យខ្លួនមានសុភមង្គលហើយតើត្រូវធ្វើយ៉ាងណាឲ្យកាន់តែមានសុភមង្គលនេះគឺជាចំណុចទី3ដែលយើងត្រូវលើកមកពិភាក្សាក្តីសុខពិតប្រាកដវាធ្វើឲ្យជីវិតរបស់យើងពោរពេញទៅដោយអត្ថន័យតែក្តីសុខក៏មានកម្រិតផ្សេងគ្នាដែរក្តីសុខមួយដែលមាននៅក្នុងចិត្តរបស់មនុស្សគឺចិត្តបរិសុទ្ធចិត្តសប្បុរសគឺជាកម្លាំងមួយដែលធ្វើឲ្យមនុស្សមានសុភមង្គលនៅពេលដែលគេមើលឃើញពីអំពើល្អនៅក្នុងខ្សែភាពយន្តឬនៅក្នុងសង្គមក៏ដោយនៅពេលដែលយើងឃើញមនុស្សល្អធ្វើអំពើល្អទៅកាន់នរណាម្នាក់ឬក៏ឃើញនរណាម្នាក់ធ្វើល្អទៅកាន់អ្នកដទៃយើងនឹងមានអារម្មណ៍ថាមានក្តីសុខដូចគ្នាដូចជានៅពេលដែលយើងឃើញទាហានម្នាក់លះបង់ជីវិតដើម្បីជួយសង្គ្រោះក្មេងម្នាក់ចេញពីសង្គ្រាមនៅពេលដែលយើងឃើញបងប្រុសម្នាក់លោតចូលក្នុងទឹកដើម្បីជួយសង្គ្រោះសត្វឆ្កែមួយក្បាលដែលកំពុងលង់ទឹកជាដើមសុទ្ធតែជាទិដ្ឋភាពនិងទស្សនីយភាពដែលយើងមើលហើយទទួលបានក្តីសុខឯក្តីសុខដែលកម្ពូលជាងគេនោះគឺបានមកពីធម្មជាតិតើយើងត្រូវធ្វើយ៉ាងណាទើបអាចទទួលបាននូវក្តីសុខកម្ពូលទាំងនោះបានបើសិនជាអ្នកធ្លាប់ទៅប៉ូលខាងជើងអ្នកនឹងធ្លាប់ស្គាល់នៅ Aurora ដែលជាពន្លឺពិសេសម្យ៉ាងនៅប៉ូលខាងជើងយ៉ាងស្រស់ស្អាតនៅលើโลกនេះមានកន្លែងធម្មជាតិអស្ចារ្យនិងពោរពេញដោយរឿងគួរឲ្យចាប់អារម្មណ៍ជាច្រើនដែលអ្នកត្រូវស្រាវជ្រាវនិងទៅទស្សនាផ្ទាល់ការទស្សនាកន្លែងពិសេសទាំងនេះនឹងធ្វើឲ្យយើងទទួលបាននូវអារម្មណ៍ស្រស់ស្រាយនិងមានក្តីសុខកម្ពូលបានដូច្នេះគួរសាកល្បងធ្វើដំណើរកម្សាន្តទៅកាន់កន្លែងណាដែលខ្លួនមិនធ្លាប់ទៅពីមុនមួយឆ្នាំឲ្យបានម្ដងដើម្បីស្វែងរកសេចក្តីសុខជូនខ្លួនឯងក្រៅអំពីការទទួលបាននូវក្តីសុខកម្រិតកំពូលដែលអ្នកអាចរកបានពីធម្មជាតិហើយចំណុចមួយទៀតដែលជាប្រភពនៃក្តីសុខកំពូលដែរនោះគឺអ្នកត្រូវចូលនៅក្នុងវិស័យណាមួយហើយធ្វើរឿងណាមួយឲ្យមានតម្លៃសម្រាប់ខ្លួនអ្នកឧទាហរណ៍នៅក្នុងវិស័យភាពយន្តមានតារាសម្ដែងជាច្រើនដែលជាអ្នកសម្ដែងអាជីពការសម្ដែងគឺជាឆ្នាំងបាយរបស់គាត់និយាយឲ្យស្រួលស្ដាប់ទៅគឺគាត់សម្ដែងដើម្បីលុយតែតារាសម្ដែង Hollywood មួយចំនួនដូចជា Angelina Jolie, Tom Cruise, Daniel Washington ជាដើមសុទ្ធតែជាតារាសម្ដែងដែលមិនត្រឹមតែគិតពីប្រយោជន៍ផ្ទាល់ខ្លួននោះទេតាមរយៈវិស័យនេះពួកគេបានជះឥទ្ធិពលជាវិជ្ជមានជាច្រើនទៅកាន់ប្រទេសជាតិនិងពិភពលោកនៅពេលដែលគេធ្វើរឿងណាមួយដែលលើសពីផលប្រយោជន៍ផ្ទាល់ខ្លួនតែជាផលប្រយោជន៍រួមនៅពេលនោះគេនឹងទទួលបាននូវសេចក្តីសុខនៅក្នុងចិត្តក្រៃលែងខ្ញុំជឿថាបើសិនជាអ្នកអាចធ្វើបែបនេះបានអ្នកនឹងមានអារម្មណ៍ថាមានក្តីសុខដូចគ្នាអត្ថន័យសំខាន់ដែលមាននៅក្នុងសៀវភៅមួយក្បាលដែលមានចំណងជើងថាដំរីនិងអ្នកជិះដំរីមានត្រឹមប៉ុណ្ណេះខ្ញុំសូមធ្វើការសង្ខេបឡើងវិញនៅចំណុចសំខាន់ដែលមាននៅក្នុងសៀវភៅនេះទី1គេនិយាយដល់ចំណុចថាហេតុអ្វីបានជាយើងគ្មានក្តីសុខចម្លើយនោះគឺនៅក្នុងចិត្តរបស់យើងមានផ្នែកដែលមិនចុះសម្រុងគ្នាជាច្រើន
ដែលផ្នែកនីមួយៗគ្មានការសម្រេចចិត្តដាច់ខាតទៅលើសកម្មភាពរបស់យើងឡើយអ្នកដែលមានឥទ្ធិពលជាងគេនោះគឺផ្នែកមួយដែលយើងហៅថាដំរីនៅក្នុងខ្លួនដែលជាទូទៅផ្នែកនេះមានទំនោរទៅរករឿងមិនសូវសប្បាយចិត្តច្រើនជាងដូចជាការតូចចិត្តប្រច័ណ្ឌខកចិត្តបារម្ភជាដើមទី2តើយើងធ្វើយ៉ាងណាទើបមានក្តីសុខក្តីសុខមិនអាចកើតមានដោយសារតែរបស់ក្រៅខ្លួនដូចជាលុយកាក់បុណ្យស័ក្តិនោះទេព្រោះរបស់ទាំងនេះអ្នកនឹងចាប់ផ្ដើមស៊ាំពីវានៅពេលដែលអ្នកបានវាមកក្នុងដៃសេចក្តីសុខយូរអង្វែងអាចស្វែងរកបានតាមរយៈការធ្វើទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួននិងការដែលធ្វើរឿងដែលខ្លួនឯងស្រឡាញ់ក៏អាចធ្វើឲ្យយើងមានក្តីសុខរយៈពេលយូរអង្វែងបានដែរទី3បើចង់បានក្តីសុខកម្រិតកំពូលអ្នកត្រូវទៅកន្លែងធម្មជាតិដែលប្លែកៗហើយសញ្ជឹងគិតពីភាពអស្ចារ្យរបស់វាអ្នកនឹងយល់ថាបើប្រៀបធៀបទៅនឹងធម្មជាតិនិងចក្រវាឡដ៏ធំធេងទាំងនេះខ្លួនយើងមិនស្មើនឹងបំណែកធូលីតូចមួយផងនៅលើផែនដីនេះអ្នកនឹងភ្លេចអស់ពីកង្វល់និងមានក្តីសុខបំផុតមួយវិញទៀតអាចទៅធ្វើរឿងណាមួយដែលអ្នកទទួលបាននៅផលប្រយោជន៍រួមលើសពីផលប្រយោជន៍បុគ្គលដូចជាសកម្មភាពណាដែលបង្ហាញពីវីរភាពស្នេហាជាតិឬជួយសង្គ្រោះអ្នកដទៃក្នុងបុព្វហេតុណាមួយដែលអ្នកនឹងអាចទទួលបាននៅសុភមង្គលទ្វេដងខ្ញុំសូមបញ្ចប់នៅសេចក្តីសង្ខេបសៀវភៅមួយក្បាលត្រឹមនេះអបអរសាទរអ្នកបានស្ដាប់ចប់សៀវភៅមួយក្បាលទៀតហើយក៏សូមជូនពរឲ្យឆាប់រកឃើញនៅសេចក្តីសុខពិតប្រាកដសម្រាប់ខ្លួនឯងសូមអរគុណ